តើអ្នកគិតថាវាលខ្សាច់ធំបំផុតលើពិភពលោកគឺសាហារ៉ាមែនទេបើអ្នកគិតបែបនោះអ្នកមិនមែនមានតែម្នាក់ទេប៉ុន្តែការពិតអាចធ្វើឲ្យអ្នកភ្ញាក់ផ្អើលថ្ងៃនេះយើងនឹងបង្ហាញថាតើវាលខ្សាច់ធំបំផុតពិតប្រាកដនៅឯណាមនុស្សភាគច្រើនគិតថាសាហារ៉ាជាវាលខ្សាច់ធំបំផុតប៉ុន្តែការពិតវាលខ្សាច់ធំបំផុតលើពិភពលោកគឺទ្វីបអង់តាក់ទិកមនុស្សជាច្រើនភ្ញាក់ផ្អើលព្រោះពួកគេគិតថាវាលខ្សាច់ត្រូវតែមានខ្សាច់ប៉ុណ្ណោះហេតុអ្វីអង់តាក់ទិកជាវាលខ្សាច់តាមនិយមន័យវិទ្យាសាស្ត្រវាលខ្សាច់គឺជាតំបន់ដែលមានភ្លៀងធ្លាក់តិចបំផុតមិនមែនត្រូវតែមានខ្សាច់ទេអង់តាក់ទិកទទួលបានទឹកភ្លៀងនិងព្រិលតិចណាស់ក្នុងមួយឆ្នាំដូច្នេះវាត្រូវបានចាត់ទុកជាវាលខ្សាច់អង់តាក់ទិកមានផ្ទៃដីប្រហែល14លានគីឡូម៉ែត្រការ៉េចំណែកសាហារ៉ាមានផ្ទៃដីប្រហែល 9.2 លានគីឡូម៉ែត្រការ៉េដូច្នេះអង់តាក់ទិកធំជាងសាហារ៉ាយ៉ាងច្រើនសាហារ៉ាមិនមែនជាវាលខ្សាច់ធំបំផុតទេប៉ុន្តែវាគឺជាវាលខ្សាច់ក្តៅធំបំផុតលើពិភពលោកវាគ្របដណ្ដប់ប្រទេសជាច្រើននៅអាហ្វ្រិកខាងជើងដូចជាអាល់ហ្សេរីអេស៊ីបលីប៊ីម៉ូរីតានីម៉ាលីនីសេឆាតនិងស៊ូដង់តើមានមនុស្សរស់នៅទ្វីបអង់តាក់ទិកទេជាការពិតមិនមានប្រជាជនរស់នៅជាអចិន្ត្រៃយ៍ទេមានតែអ្នកវិទ្យាសាស្ត្រនិងបុគ្គលិកស្រាវជ្រាវដែលស្នាក់នៅជាបណ្ដោះអាសន្នតាមស្ថានីយ៍ស្រាវជ្រាវអង់តាក់ទិកផ្ទុកទឹកកកប្រហែល 90% នៃទឹកកកទាំងអស់លើផែនដីនិងប្រហែល 70% នៃទឹកសាបរបស់ពិភពលោកបើទឹកកកទាំងអស់រលាយកម្ពស់ទឹកសមុទ្រនឹងកើនឡើងយ៉ាងខ្លាំងតើអ្នកធ្លាប់គិតថាអង់តាក់ទិកជាវាលខ្សាច់ដែរឬទេសូម comment ប្រាប់ខ្ញុំផងបើអ្នកចូលចិត្តវីដេអូបែបចំណេះដឹងអំពីពិភពលោកសូមចុច like Subscribe និង Share ដើម្បីគាំទ្រ Channel របស់យើងអរគុណសម្រាប់ការទស្សនាហើយជួបគ្នានៅវីដេអូបន្ទាប់។